អ្នកមិនពាក់ម៉ាស់នឹងមិនរក្សាកម្រិតសុវត្ថិភាពត្រូវផាកពិន័យ 20,000 រៀលទៅដល់ 1 លានរៀល ភ្នំពេញអនុក្រឹត្យស្តីពីវិធានការសុខាភិបាលដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 និងជំងឺកាចសាហាវនិងប្រកបទៅដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងទៀតដែលសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាទើបចុះហត្ថលេខាដាក់ឲ្យប្រើប្រាស់នៅថ្ងៃទី 12 ខែមីនា ឆ្នាំ 2021 បានកំណត់ថាការពាក់ម៉ាស់ត្រូវធ្វើជាកាតព្វកិច្ចដោយផ្អែកតាមសកម្មភាពការងារឬស្ថានភាពមុខរបររបស់បុគ្គលនិងនៅតាមទីកន្លែងដែលមានហានិភ័យនៃការចម្លងឬការឆ្លងមេរោគ COVID-19 អនុក្រឹត្យដដែលក៏បានកំណត់ថាការរក្សាគម្លាតសុវត្ថិភាពបុគ្គលត្រូវមានយ៉ាងតិច 1.5 ម៉ែត្រហើយត្រូវអនុវត្តជាកាតព្វកិច្ចនៅទីកន្លែងធ្វើការទីតាំងអាជីវកម្មឬទីកន្លែងសាធារណៈនានាដែលមានមនុស្សច្រើនតាមកាលកំណត់របស់ក្រសួងសុខាភិបាលក្នុងមាត្រា 19 នៃអនុក្រឹត្យនេះបានកំណត់ការផាកពិន័យពី 20,000 រៀលទៅដល់ 1 លានរៀលចំពោះអ្នកមិនពាក់ម៉ាស់ឬអ្នកមិនអនុវត្តកាតព្វកិច្ចទាក់ទងនឹងការរក្សាគម្លាតសុវត្ថិភាពចំណែកសហគ្រាសឬគ្រឹះស្ថានឬម្ចាស់អាជីវកម្មដែលមិនបានអនុវត្តកាតព្វកិច្ចទាក់ទងនឹងការពាក់ម៉ាស់ឬការរក្សាគម្លាតសុវត្ថិភាពនេះទេត្រូវផ្តន្ទាទោសជាពិន័យអន្តរការពី 2 លានរៀលទៅដល់ 10 លានរៀលអនុក្រឹត្យថ្មីដែលគោលដៅប្រយុទ្ធនឹងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 នៅកម្ពុជាក៏បានកំណត់វិធានការសុខាភិបាលចាំបាច់នានាដែលត្រូវអនុវត្តមានដូចជាការធ្វើអនាម័យនិងការវាស់កម្ដៅការពាក់ម៉ាស់ការរក្សាគម្លាតសុវត្ថិភាពបុគ្គលនិងសង្គមការយកសំណាក់ទៅវិភាគរោគមេរោគ COVID-19 ការធ្វើចិត្តលេខស័កការដាក់ឲ្យនៅដីដលៃដើម្បីទទួលការព្យាបាលការចាក់វ៉ាក់សាំងការពារ COVID-19 ការធ្វើសេចក្តីប្រកាសសុខភាពនិងការគ្រប់គ្រងសាកសពដែលមានផ្ទុកមេរោគ COVID-19 យើងរួមគ្នាប្រឆាំងមេរោគ COVID-19 តាមការណែនាំរបស់ក្រសួងសុខាភិបាលខ្ញុំបាទ Admin Night Sound សូមអរគុណសូមគោរពលា